មកមុខនេះអែមណាពុកម៉ែបងប្អូនបាទបើបានអាជាក់ជាក់ទៀតគឺថាត្រូវណាបាទញោមតយងចេកជាមួយនឹងស្បែកជ្រូកបាទហើយយើងលាយជាមួយនឹងក្រងតិចទៀតមកបាទគឺថាជាតិណាមកមុខនេះហ្នឹងហើយហើយពុកម៉ែបងប្អូនណាខ្លះដែលអត់ទាន់ចេះធ្វើបាទមកទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ទៅបាទ Page សំណាង TV នឹងចែករំលែកនៅក្នុងវីដេអូនេះតែម្ដងកុំឲ្យខាតពេលយូរតោះមកមើលគ្រឿងផ្សំបាទយើងមានជាមួយនឹងសាច់ជ្រូកបាទហើយបន្ថែមជាមួយនឹងកំពឹសបន្តិចទៀតទៅបាទហើយមានខ្ទឹមសខ្ទឹមក្រហមហើយម្ទេសម្លេហាន់វាអឺស្ដាងស្ដាងសៃសៃអញ្ចឹងណាហើយមានស្ដែកដីក្រងបាទហើយក្រងថ្លៃក្រនបាដែរពុកម៉ែបងប្អូនបាទហើយបន្លែបាទបន្លែអត់មានអីច្រើនទេបាទមានតយងចេកជីគ្រប់មុខហើយបន្ថែមជាមួយសណ្ដែកបដូនតិចទៀតទៅបាទហ្នឹងហើយឥឡូវតោះមកមើលពីរបៀបនៃការលាយអឺរបៀបធ្វើញោមបាទញោមតយងចេកបាទរបៀបដែលខ្ញុំធ្វើនេះគឺថាងាយស្រួលទេពុកម៉ែបងប្អូនបាទយើងចាក់គ្រឿងផ្សំទាំងអស់នឹងចូលគ្នាទៅហើយបន្ថែមជាមួយនឹងម្សៅស៊ុបខ្នុរបន្តិចប៊ីចេងបន្តិចស្ករបន្តិចទៅណាបាទហើយហ្នឹងហើយហើយខ្ញុំមានជាមួយនឹងសុសបាទទឹកសម្រាប់ញោមហ្នឹងបាទគឺទឹកដែលយើងស្ងោរស្បែកជ្រូកហ្នឹងបាទគឺយើងជ្រុំ7នាទីទៅបាទហើយជ្រុំប្រហុកតិចទៀតទៅបាទហើយដាក់ផ្សំគ្រឿងតាមហ្នឹងណាអំបិលប៊ីចេងស្ករឲ្យភ្លក់ទៅតាមហ្នឹងទៅហើយយើងចាក់មកច្បល់លាយនៅក្នុងស្បែកជ្រូកហើយនឹងកំពឹសយើងហ្នឹងឲ្យវាសព្វចូលគ្នាហើយបន្ថែមជាមួយនឹងសណ្ដែកដីបុកមកប្រភេទញោមបុកសណ្ដែកដីរឿងម៉ត់តិចទៅហើយខ្ញុំដាក់តបន្តិចសិនទេហើយយើងច្បល់ភ្លក់មើលណាហើយយើងដាក់ក្រងចូលទៅបាទក្រងកុំទាន់ដាក់ទាំងអស់ពុកម៉ែបងប្អូនបាទយើងដាក់ប្រហែលជាពាក់កណ្ដាលអីសិនទៅណាព្រោះតែកាលណាយើងដាក់ច្រើនពេកបាទវាអាចនឹងជូរអីចឹងទៅអញ្ចឹងយើងដាក់មកល្មមហើយយើងច្បល់ហើយភ្លក់មើលណាពុកម៉ែបងប្អូនបាទរសជាតិបាទយកទៅតាមចំណង់ចំណូលចិត្តទៅពុកម៉ែបងប្អូនជួយចិត្តរសជាតិមិនបាទផ្សំគ្រឿងចឹងទៅហើយសម្រាប់ខ្ញុំបាទគឺរសជាតិវាល្មមបាទហើយឥឡូវបាទចាក់ជាមួយនឹងតយងចេកហើយរបៀបនៃការហាន់តយងចេកងាយស្រួលទេពុកម៉ែបងប្អូនបាទមិនបាច់ខ្លាចហាន់ទៅខ្មៅតយងចេកចេញចុះចេញចោឲ្យពិបាកអីអត់ទេបាទរបៀបនៃការហាន់តយងចេកគ្រាន់តែដាក់ទឹកធម្មតាយើងទឹកជាហ្នឹងមកហើយហាន់តយងចេកដាក់ចូលត្រាំទឹកហ្នឹងលាង2 3ទឹកទៅហើយបើមានអំបិលដាក់អំបិលមកចុងស្លាបព្រាទៅហើយបើអត់ក៏អត់អីដែរបាទលាងវា2 3ទឹកហើយយើងត្រាំវាទុកចោលក្នុងហ្នឹងទៅទៅយងចេកវាយើងអត់ខ្មៅទេបាទបន្លែចូលទៅច្បល់បាទឲ្យសព្វណាបន្ទាប់មកបន្ថែមជាមួយនឹងជីគ្រប់មុខបាទដាក់ជីគ្រប់មុខហើយច្បល់វាមួយសាទៀតបាទហើយបន្ទាប់មកគឺយើងចាក់សណ្ដែកដីបន្តិចទៀតសិនទៅណាពុកម៉ែបងប្អូនបាទហើយតែប៉ុណ្្នឹងទៅរួចរាល់បាទហើយប្រភេទម្ហូបត្រជាក់បាទប្រភេទញោមប្រភេទភ្លានេះគឺថាលឿនណាពុកម៉ែបងប្អូនបាទងាយងាយទេហើយរបៀបធ្វើក៏អត់សូវខុសគ្នាប្រហែលដែរបាទខុសគ្នាបន្តិចបន្តិចទេបាទហ្នឹងហើយអត់ពិបាកនៅក្នុងការធ្វើទេពុកម៉ែបងប្អូនទស្សនាវីដេអូនេះទៅបាទអាចរៀនធ្វើបានហើយបាទហើយភ្លក់មើលទៅតាមចំណង់ចំណូលចិត្តទៅរសជាតិបាទព្រោះអាហ្នឹងយើងការញ៉ាំបាទរៀងរៀងខ្លួនអ្នកខ្លះចូលចិត្តរៀងជូរអ្នកខ្លះចូលចិត្តរៀងផ្អែមអីអាហ្នឹងទៅតាមហ្នឹងទៅបាទឥឡូវរួចរាល់នេះពុកម៉ែបងប្អូនគេនេះតំណងណាស់បាទយើងបន្ថែមសណ្ដែកដីបន្ថែមអីតុបតែងពីលើតិចតួចទៀតទៅបាទរួចរាល់បាទហើយមកមុខនេះហើយបើពុកម៉ែបងប្អូនចង់ញ៉ាំបាទអាចដាក់ការកម្មង់បាននៅក្នុង page សំណាង TV នេះក៏បានបាទហើយឬក៏ចុច link Telegram ដើម្បីធ្វើការកម្មង់ទៅបាទសម្រាប់ពុកម៉ែបងប្អូននៅខាងតាខ្មៅបាទគឺថា free ដឹកជញ្ជូនតែម្ដងបាទហ្នឹងហើយហើយវីដេអូគឺមានតែប៉ុណ្្នឹងទេបាទអរគុណពុកម៉ែបងប្អូនមែនទែនដែលចូលចិត្តហើយទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ហើយបើយល់ថាវីដេអូនេះមានប្រយោជន៍បាទជួយ share ចែកម្លែកមួយផងដើម្បីឲ្យពុកម៉ែបងប្អូនយើងដែលមិនទាន់ចេះធ្វើញោមតយងចេកបាទឲ្យគាត់រៀនធ្វើទាំងអស់គ្នាណាដើម្បីចង់ញ៉ាំអីបាទអាចធ្វើញ៉ាំខ្លួនឯងបានអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត។